យកចាញ់មក ចាំមកនេះ នេះជាសកម្មភាពបងបងនិងប្អូនប្អូនរបស់ខ្ញុំកំពុងតែជិះរន្ធចាប់ពស់បាទសរសើរពួកគាត់មែនទែនបាទអត់មានចេះខ្លាចពស់បន្តិចសោះតែម្ដងប្រហែលជាគាត់ស្គាល់ពស់នឹងច្បាស់ហើយមើលទៅ ធឿន ឲ្យតែមានពេលទំនេរពួកគាត់តែងតែរកនេះរកនោះដើម្បីធ្វើជាម្ហូបនៅតាមវាលស្រែនឹងតែម្ដង ពីក្បាលហើយ គឺថាมันខ្វះទេម្ហូបរបស់ពួកគាត់ណាពេលដែលគាត់ទៅពីផ្ទះគាត់វិចតែអង្គវិចតែ នេះវែងណា គ្រឿងទៅ អានេះមកឡើងពាក់កណ្ដាលកុំកតុយណា ពួកគាត់នឹងរកនៅវាលស្រែនេះតែម្ដង ហាកិច្ចហាកិច្ច ដេកទីវិញវិញ ទេនេះទាញណា អត់ដែរទេ អ៊ំអា អូម៉ៃអើយម៉ៃភ្លេចហៅម៉ៃ ឡាឡាយអីទៅ នេះថតហើយហ្នឹង ថតទេថតទេ ទៅថតក្បាលហ្នឹង បានអូ នេះពោះ អត់ទេមកអត់ទេមកគិតតាមនេះចាប់លេខទៀត ទៅនៅ បាត់ខ្លួនបាត់ហើយ បាត់អីបើនេះហើយនេះភ្លេងទៅវិញបាត់ហើយឲ្យទៅថយទៅវិញបាត់ទៅហើយភ្លេងទៅវិញហើយ អូបុកលោកឡាអូឡាឡា នោះហ្នឹងពួនទៅក្នុងឃើញធំឃើញទេ ទៅវិញឯចាប់អូ ចា អូមេសំ សាំងមកហ៎រុកអីរុកឃើញកតុយពោះថតពោះនោះយកចាញ់មក ចាំមកនេះ ចាប់ទៅចាប់ទៅ ហាឃើញក្បាលហើយ ក្បាលនេះនេះក្បាលឡើងលើចាំមកអាអើយ ទៅខាងនេះវិញ ចាំអាវ ជាប់ជាប់ជាប់ អើ មកក្រៅ អេមែនអើយ ដល់ដល់1គីឡូកន្លះ ពោះថតថតចេញមក លោកដៃចាប់ខ្លួនវា ហើយបងអានេះ100មានមួយទៀតប៉ុន្មានពីរពងពីរកំណត់ពីរអានេះមួយកន្លែងណាមួយទៀតនេះពីខាងនោះ អូខេជួយមកយើងចង់កើត YouTuber នេះយេ ចាំមករត់ដៃ កន្លងយើងមក